បាទសួស្តីបងប្អូនអស់គ្នាថ្ងៃនេះយើងបន្តនៅកម្មវិធីគណនីនៅលំហាត់ទី5បាទដែលនៅក្នុងលំហាត់ទី5នេះបាទនៅក្នុងលំហាត់ទី5នេះគឺវាមានពាក់ព័ន្ធជាមួយទៅនឹងការចោះប្រតិបត្តិការនៅការលក់ទំនិញបាទការចោះប្រតិបត្តិការនៅការលក់ទំនិញក៏ដូចជាការចោះនៅប្រតិបត្តិការនៅការទិញទំនិញផងដែរនៅក្នុងមេរៀនទី5នេះគឺបែងចែកជា2ពាក់ព័ន្ធជាមួយទៅនឹងប្រតិបត្តិការទិញនិងប្រតិបត្តិការលក់ដែលនៅក្នុងនោះបាទខ្ញុំនឹងចាប់ផ្ដើមបង្កើតនៅក្រុមហ៊ុនថ្មីមួយហើយខ្ញុំនឹងធ្វើការបញ្យលទៅតាមដំណាក់កាលនីមួយៗពាក់ព័ន្ធជាមួយទៅនឹងការលក់ទំនិញហើយនិងការទិញទំនិញចូលស្តុកបាទឥឡូវយើងមកចាប់ផ្ដើមបង្កើតនៅក្រុមហ៊ុនថ្មីមួយនៅក្នុងលំហាត់ទី5បាទអញ្ចឹងខ្ញុំបង្កើត new company មួយ test start បាទបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមវាឈ្មោះក្រុមហ៊ុនបាទដូចសពដកបាទ China Import and Export Co Ltd បាទខ្ញុំយកឈ្មោះនឹងមួយមកបញ្ចូលនៅក្នុង legal name បាទ address អាស័យដ្ឋានគឺខ្ញុំអាចកាត់សំខាន់ប៉ុន្តែមកខ្ញុំយកមកផាសចូលទៅក្នុង address នៅ line ទី2បាទទីក្រុងគឺទីក្រុងភ្នំពេញបាទទីក្រុងភ្នំពេញ zip code បូក855ទាំងនេះខាងត្រៀមយក order លេខទូរស័ព្ទតែទិស័ព្ទមាន2មានមួយខ្សែបាទមួយខ្សែគឺខ្ញុំដាក់ phone number ណិចត្រង់នេះវាដាក់ថា select your industrial ណា industrial គឺប្រភេទនៃក្រុមហ៊ុនយើងដាក់ថា legal service នេះបើកន្លែងនេះយើងដាក់ថា information technology software មក legal service អូខេអញ្ចឹងខ្ញុំចុច show proposalship ណា show proposalship ក្រុមហ៊ុនឯកកម្មសិទ្ធិចុចណិចខ្ញុំជ្រើសរើសប្រតិបត្តិការក្នុងខែ1ខ្ញុំកំណត់ password both service and product ចុច next បាទ managing beer you of tracking inventory in quickbook បាទចុចទៅរហូតដល់ត្រង់ចំណុចវាដាក់ថា select update ណា to start tracking your finance នេះគឺខ្ញុំជ្រើសរើសយកត្រង់ពាក្យថា beginning of this fiscal year ថ្ងៃទី1ខែ2019ចុចណាច់ខ្ញុំចុចណាច់បន្តទៅទៀតចុច go set up ដើម្បីបញ្ចប់នៃការបង្កើតនៅក្រុមហ៊ុនថ្មីបាទបន្តមកទៀតខ្ញុំចុចបិទនៅនេះមកគេខ្ញុំបិទចោលសិនអញ្ចឹងមើលនៅចំណុចបន្ទាប់ទៀតគឺពាក់ព័ន្ធជាមួយទៅនឹងការបង្កើតនៅប្លង់គណនីបាទការបង្កើតទៅនឹងប្លង់គណនីនៅក្នុងនេះគឺមានច្រើនបាទមានច្រើនអូខេនេះប្លង់គណនីមានច្រើនពាក់ព័ន្ធជាមួយនឹងផលិតផលអញ្ចឹងផលិតផលមានប្រមាណមុខគឺខ្ញុំគឺយើងត្រូវបង្កើតនៅប្លង់គណនីប៉ុណ្ណឹងមុខដែរបាទណាអូខេឥឡូវនេះយើងចូលទៅបង្កើតនៅប្លង់គណនីម្ដងមួយម្ដងមួយនេះបាទប្លង់គណនីលេខឆាត account
bà lịch chat account ខ្ញុំធ្វើការ delete នៅគណនីនេះចោលបាទគណនីចាស់អូខេនេះបាទបន្តមកទៀតគឺបន្តមកទៀតនេះគឺខ្ញុំនឹងបង្កើតទៅនឹងបាទគឺខ្ញុំនឹងធ្វើការបង្កើតនៅប្លង់គណនីចាប់ផ្ដើមអំពីគណនី cash ណា cash ចឹង cash គឺខ្ញុំដាក់1100បាទខ្ញុំចុច account new បាទ new គេខ្ញុំប្រភេទជា bank ហើយ continue បន្តមកទៀតចូលទៅក្នុង edit យកពាក្យថា preference ហើយយកពាក្យថា accounting ហើយខ្ញុំ tick កន្លែងទៅណា use account number មកអូខេមកបាទបន្តមកទៀតខ្ញុំវាយពាក្យថា cash លេខកូដខ្ញុំយក1100ចុច save and new បាទបានគណនី cash មួយហើយតបមកទៀតគឺមាន K on hand បាទ K on hand ខ្ញុំ set 1101 K on hand ជាសັບគណនីរបស់ cash បាទ save new បាទបន្តមកទៀតគឺ cash in bank ណា1102ណា account receivable បាទ account receivable 1103នេះ edit វាមួយសិនខ្ញុំសិតទៅដាក់សាប់របស់ yes okay បាទ account receivable មកកើតមួយទៀតមកinventory asset ណា inventory asset ក៏វាប្រភេទជា asset ដែរអញ្ចឹង12100 ដាក់ current asset នេះវាប្រភេទជា asset ប៉ុន្តែ asset នឹងប្រភេទជា inventory ណា inventory asset inventory មានន័យថាសន្និធិណាសន្និធិតំណែងសន្និធិមានន័យថាតំណែងទិញចោលឲ្យលក់ចេញបាទមានន័យចឹង truck បាទលេខ1000 truck ប្រភេទជា fixed asset ណា fixed asset truckតបមកទៀតនោះគឺ office equipment ណា1001 office equipment ក៏ប្រភេទជា fixed asset ដែរណាបន្តមកទៀតគឺ all income គឺជាចំណូលដែលមានលេខគណនីក្បាល4ណាប្រភេទជា income
ចឹងខ្ញុំរើសដាក់មក income 4000បាទ set new បន្តមកទៀតគឺ product discount product discount មានន័យថាមាននៅពេលដែលយើង purchase discount យើងទិញទំនិញគេហើយគេបើចុះតម្លៃឲ្យយើងមានន័យថាវាគឺជាចំណូលវាចាត់ទុកប្រភេទជាចំណូលមួយដែរគឺចំណូលដោយសារគេបើចុះតម្លៃឲ្យយើងនឹងឯងបាទ4024នេះ4024purchase discount តបមកទៀតនោះ product ណា product ក៏ប្រភេទជា income កាលណាយើងលក់ product បាទកាលណាយើងលក់ product វាជា income ហើយbeer វាជា sub របស់ product បាទ beer sub product purchase discount យើងដាក់នៅក្នុង all income នេះវាមាន all income នេះវាមានpurchase discount ខ្ញុំដាក់ជា sub របស់ all income product វាឋិតនៅជា sub របស់ all income បាទបន្តមកទៀតនោះវាមានជា product beer ណា beer ជា sub របស់ product ណា beer នេះជា sub របស់ productb a យើងយកលេខ4101នេះវាជាសັບរបស់ product បាទក្នុង b នឹងមានសັບបន្តទៅទៀតណាក្នុង b មាន abc b នេះគឺ4006ណា4006 abc វាស្ថិតនៅក្នុង b send youបន្តមកទៀតអង្គរណាអង្គរ4007វាស្ថិតនៅក្នុងជាសັບរបស់ bia ដែរបាទសັບរបស់ bia ដែរបន្តមកទៀត answer ណា answer 4008 answer ហ្នឹងក៏វាស្ថិតនៅជាសັບរបស់ bia ដែរណាCambodia 4029វាសិតតែជាចំណោទាំងអស់ណា4029 Cambodia beer បន្តមកទៀត beverage ណា beverage ណា4300 beverage ណាអូខេអញ្ចឹងស្កូកាកូឡាជាប្រភេទនៃ beverage ដែរ4009បាទ4009កូកាដាក់ text beverage បន្តមកទៀតគឺ Pepsi Fanta ណា Pepsi ហើយនិង Fanta 4010និង4011 4010នេះគឺ Pepsi ហើយ4011នេះ4011 Fanta ជាសັບរបស់ beverage បាទហើយមកទៀត computer ណា computer 4400បាទ4400វាយពាក្យថា computer តបមកក្នុង computer មាន CPU hard disk ណា4010 mainboard inter ហើយនឹង RAM ណា
ើ VGA mouse speaker service ណា4200 service គឺ income បាទ service គឺយើងបានចំណូលcost of school so 5000 ណា cost of school so ប្រភេទ cost of school so ណាគណនីទាំងថ្លៃដើមអញ្ចឹង cost of school so គណនី cost of school so subscribe 50.05នៃតំណែងថ្លៃដើមបាទ Anchor 57 Cambodia 59
subscribe by Beverage. Beverage ha subscribe by subzone by Coca-Cola. Subzone bon Pepsi. Subzone bon computer na CPU HD discount mà phê chế ca châm nài nè chẳng là dừng lụa phê cho tầm lấy cứ dừng châm nài chẳng là phê chế expand chẳng là sell expand mùi poan ca châm nài mà pram là bàm pel mùi poan chẳng ai châm mắt là tha sell discount
ទៀតគឺ60.01 booking ណា booking ក៏ការចំណាយដែរយើងចំណាយលុយទៅ booking ណាបាទ 60.01payroll expense ប៉ះ payroll expense 60,000 payroll expense នេះមានហើយ